All new Toyota Sequoia 2023 បងប្អូនខ្លួន Toyota Tundra ប្រភេទ SUV បុរសសង្ហាមានធំជាងគេក្នុងចំណោម SUV ត្រកូល Toyota សេរីចុងក្រោយទាំងអស់ លាហើយ ម៉ាស៊ីន V8 5.7 លីត្រ លាហើយ ការ design មិនទាន់សម័យ លាទាំង បច្ចេកវិទ្យាកម្រិតទាប លាគ្រប់យ៉ាងទាំងអស់ ការរងចាំរបស់អតិថិជន អរិយ្យពេល 13 ឆ្នាំមកនេះ ពិតជាមិនខកបំណងឡើយ អ្វីដែលសំខាន់គឺមាននៅជម្រើសនៃការបំពាក់មកជាមួយនឹងដំបូលកញ្ចក់ធំ panoramic roof ទៀតទន្ទឹមនឹង Lexus LX600 និង Land Cruiser LC300 ប្រើប្រាស់ជាមួយនឹងដំបូលកញ្ចក់ sunroof ធម្មតា All new Toyota Sequoia ត្រូវបានបែងចែកចេញជា 5 trim level សំខាន់ៗដូចជា SR5 Platinum Limited TOD Pro ដែលសង្កត់ធ្ងន់ទៅលើមុខងារ off road និង Capstone ដែលជាប្រភេទ luxury បំពាក់មកជាមួយនឹងយានកង់ ជាស្តង់ដារ 22 inch ចំពោះជម្រើសម៉ាស៊ីនវិញ All new Sequoia ក៏មិនខុសពី Toyota Tundra ដែរ ដោយវាបានបោះបង់ចោលនៅម៉ាស៊ីន V8 5.7 លីត្រ ហើយជំនួសមកវិញនៅម៉ាស៊ីន V6 3.5 លីត្រ Twin Turbo Hybrid ដែលមាននៅកម្លាំង 437 HP និងកម្លាំងរមួល 790 Newton-meter ជំនួសម៉ាស៊ីនទាំងពីរនេះប្រើប្រាស់ជាមួយនឹងប្រអប់លេខ 10W Automatic សម្រាប់សមត្ថភាពនៃការ Ocean Down គឺបានទម្ងន់រហូតដល់ 9000 pound ដែលស្មើនឹងជាង 4000 kg ញាក់សាច់ដែរមានធំកម្លាំងខ្លាំង ហើយសន្សំសំចៃជាងមុនច្រើនទៀត នរណាមិនលង់ទុកឲ្យ admin លង់ ការរចនាផ្នែកខាងក្រៅ Sequoia 2023 ប្រើប្រាស់មកជាមួយនឹងតួគ្រោងសាក់ស៊ី ដូចទៅនឹងរថយន្ត Toyota Tundra ដែរ ដែលវាមានទំហំយ៉ាងធំទូលាយ ផ្នែកខាងមុខជាមួយនឹងការ design ប៉ាណាខុសប្លែកបន្តិចបន្តួចពី Tundra ហើយក៏ខុសប្លែកគ្នាខ្លះៗ ទៅតាម trim level ដូចបានរៀបរាប់ខាងដើម ចំពោះផ្នែកខាងក្នុងវិញ គឺមិនសូវជាមានចំណុចអ្វីដែលខុសប្លែកពីរថយន្ត Tundra 2022 នោះទេ ដោយដូចបានជម្រាបជូនខាងដើម Sequoia នឹងThundraគឺមាននៅ DNA តែមួយ អ្វីដែលគួរឲ្យកត់សម្គាល់នោះគឺ អេក្រង់ប្រព័ន្ធផ្ដល់ព័ត៌មានសម្រាប់អ្នកបើកបរ គឺជាប្រភេទ Digital ដែលមានទំហំ 12 inch អេក្រង់ប្រព័ន្ធកំសាន្តទំហំយៈរហូតដល់ 14 inch ដែលមានមុខងារភ្ជាប់ Apple CarPlay និង Android Auto ប្រព័ន្ធសាកថ្មឥតខ្សែឬក៏ Wireless Charger ហើយសម្រាប់ Model TOD Pro គឺមាននៅមុខងារសំខាន់ៗមួយចំនួនដូចជា Multi Terrain Monitor Multi Terrain Select Crawl Control Downhill Assist ជាដើម សម្រាប់ Model TOD Pro នេះទៀតសោតគឺបានបំពាក់មកជាស្តង់ដារនៅប្រព័ន្ធ Suspension ពិសេស ដោយការបន្ថែមនៅ Boom Fork ដូចទៅនឹង រថយន្ត Toyota Tundra TOD Pro ដែរ ក្រៅពីនោះ ជម្រើសនៃយានកង់ ក៏ដូចជាការ Design មួយចំនួន គឺដូចគ្នា បេះបិទតែម្ដង គិតទាំងយានកង់ BBS Wheel Aluminium ទំហំ 18 inch ដោយឡែកសម្រាប់ Model Capstone គឺជាប្រភេទ Luxury ដែលមាននឹងការរចនាប្រកបដោយប្រណិតភាព ទាំងខាងក្រៅនិងខាងក្នុង ទោះជាយ៉ាងណាក៏ដោយ ចំពោះតម្លៃ Toyota មិនទាន់បានបង្ហើបនៅឡើយទេ តើបងប្អូនយល់យ៉ាងណាដែរ ចំពោះ Toyota Sequoia 2023 នេះ សូមធ្វើការ Comment ក្នុងវីដេអូខាងក្រោយ